ទៅពេលទី6គឺនិយាយអំពីការបង្កត់ចំនួនទុច្ចភាគបាទអញ្ចឹងយើងចេះបង្កត់ហ្នឹងណានេះអញ្ចឹងឧទាហរណ៍ 2.885 អញ្ចឹងអញ្ចឹងអ្វីដែលយើងបង្កត់មាននឹងយើងបង្កត់ចំនួនទុច្ចភាគអញ្ចឹងអ្វីដែលនៅក្រោយក្បៀសគឺលេខ8អញ្ចឹងយើងមើលលេខ8នេះយើងត្រូវបង្កត់វាអ្វីដែលយើងបង្កត់លេខ8យើងមើលក្រោមលេខបន្ទាប់ពីលេខ8គឺលេខ5ថាយើងទៅបង្កត់បានអញ្ចឹងចំនួនគុតទុច្ចភាគយើងត្រូវបង្កត់ដែរបង្កត់វាមកតើ5នេះយើងបង្កត់បានអត់ប្រកួតចុះឬប្រកួតឡើងអញ្ចឹងអ្វីដែលលេខដែលធំជាង5យើងត្រូវប្រកួតឡើងអញ្ចឹងវាស្មើ5មានថាចាប់ពី5យើងប្រកួតមកអញ្ចឹង5ប្រកួតបាន1បូកអានេះប្រកួតមកឡើង1មកហើយឡើងទៅជា9អញ្ចឹង 2.9 នេះហ៎អញ្ចឹងវាស្មើប្រហែល 2.9 អញ្ចឹងនិយាយប្រកួតណាដូចនេះអញ្ចឹងយើងប្រកួតលេខនេះគឺប្រកួតចុះហើយអឺសំទោសនេះលេខនេះយីត្រូវប្រកួតឡើងគឺស្មើនឹង 0.22 បាទទៅពេលលេខប៉ាន់ស្មានយើងប៉ាន់ស្មានយកតែម្ដងបាទមានថាប៉ាន់ស្មាននេះទៅជាចំនួនគុតឧទាហរណ៍នេះដូចនេះអញ្ចឹងអឺ29អញ្ចឹងអ្វីដែលប៉ាន់ស្មានគឺយើងប៉ាន់ស្មានអានេះយកហើយចានេះប្រកួតបាន1អញ្ចឹងវាបាន30អានេះប្រកួតបាន1ទៀតវាបាន40តែនេះវាគុតគឺបាន20បាទហ្នឹងការប៉ាន់ស្មានអញ្ចឹងបាទអញ្ចឹងនិយាយប៉ាន់ស្មានហ្នឹងណាបាទសូមអរគុណ